ตรวจสอบฮะที่นี้กำลังเร็ดออนตึกที่1 round 1round 1 competition ละก็ไทยនៅចូលត្រឹងឯកសង្ការទិស្រ័យទូសនាបងប្អូនដែលទូសនានៅតាមព្រះថាឬកថាស្ថានីយ៍តាមទូរទស្សន៍បើសិនជាខ្ញុំបាទរីកគីអធិប្បាយនៅមានការលើលួសខ្វះចន្លោះដែលប្រការណាមួយក៏សូមការអធិស្រ័យពីព្រោះថាការនិយាយតតល់ហ្នឹងមិនថតទុកទេអាចខុសអាចត្រូវបណ្ដាអ្វីដែលខ្ញុំនិយាយនេះគឺថាពុំមានបំណងប៉ះពាល់ទៅដល់បុគ្គលណាមួយទេនិយាយឲ្យដល់ចង់ឲ្យបងប្អូនសប្បាយហើយនិយាយអីដែលជាការពិតតែប៉ុណ្ណោះបាទឥឡូវវាយបានលុយច្រើនហើយខ្ញុំថាវាយបានលុយតិចក៏វាមិនកើតដែរឥឡូវនេះឱកាសមានហើយនៅឡើយដែលសមត្ថភាពទេបាទយើងនៅខ្វះសមត្ថភាពត្រូវទទួលស្គាល់យើងខំប្រឹងហ្វឹកហាត់ខ្លួនឯងបន្ថែមជៀសវាងឲ្យឆ្ងាយការប្រាប្រាស់គ្រឿងញៀនជៀសវាងឲ្យឆ្ងាយនៅការមិនគោរពច្បាប់វិន័យក្នុងក្លឹបកីឡាករជៀសឲ្យឆ្ងាយពីរឿងជំងឺតួឯងតែកើតតែជំងឺតួឯងក្នុងខ្លួនហើយខ្លាំងបាត់ពី3អ្នកក្នុងក្លឹបហ្នឹងបាទបាយចេញខាងក្រៅមិនឈ្នះគេទេហើយលុយច្រើនណាស់ឥឡូវហ្នឹងណែធាក់ទុលមួយរបស់ Competition គាត់គេក្រោមរបស់រដ្ឋាចូលត្រឹងអត់ទាន់មានអីវាយទេមួយមួយដុល្លារអត់ទាន់ចេញទេមានប្រកាកលោ57បាទឯងយ៉ាងដាល់ប្រាប់ដល់ពុកណែប្រយ័ត្នចាញ់គូទី2មិញណាបាទឯអ្នកខ្លាំងបាទគេមិនទាន់វាយទេទឹកមួយហ្នឹងបាទផើព្រឿនរួមជាមួយនឹងចៅបាល់ឌឿអមាញ់មិញអ្នកខ្លាំងដែរទៅវាយនឹងទឹកមួយនោះបាទចេញប្រើប្រើកែងបត់អមាញ់មិញនេះបើចូលនឹងតែបែកថ្មងហើយនឹងដាប់ដៃរបស់លៀបរដ្ឋាមិញបើចូលដឹងតែបែកទុំទឹកទឹកនេះឯគាត់ជួយលួចគាត់ថាគោះរបស់គាត់គាត់ទីក្រោមរបស់រដ្ឋាទី1ចាប់ទឹកទី1ចាប់ទឹកទី1ហើយហាក់ទីនេះកំឡុងរេតអនទឹកទី2 round 2បាទ round 2ហើយលៀបរដ្ឋា competition តោះញូចតាន់វាយនេះគាត់គឺក្រោមមួយលឹងស្នូកទាំងតៃវេឆ្នាំរបស់ competitionរបស់ competition តែចូលមកដល់នេះកែងបត់របស់ competition អូយយ
រដ្ឋាភិបាលប្រជាឯងបងកុំបិឈិតលើចេះវាយកែងហើយមកវាយជាមួយខ្មែរច្រើនដឹងក្បាច់រៀនតាមអភិវឌ្ឍខ្លួនឯងបន្ថែមដើម្បីបង្កើននូវសមត្ថភាពតាត់អត់ដល់លីព្រោះជើងរដ្ឋារៀងខ្លីគាត់មួយជាប់បារាក់អូយចង្គង់បោះវែងបាមួយដៃផុតទៅគ្នាជើងក្រោមរបស់រដ្ឋាអូមួយដៃនេះបាចូលដឹងថាបាយបាយហើយបាត់ទៅអត់ចូលគាត់ជើងក្រោមមួយគាត់មួយគាត់ជើងក្រោមមួយកណ្ដាប់ដៃនេះរដ្ឋាគាត់ជើងក្រោមរបស់រដ្ឋាអាយ៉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 ាអូយជើងរបស់ខំពិឈិតកែងបាត់របស់ខំពិឈិតគាត់ជើងក្រោមរបស់រដ្ឋាញ៉ែអត់ទាន់ចេញទេអើយអើយចង្គង់ហោះរបស់ខុមពិឈិតកាប់ចានមួយនេះរបស់ខុមពិឈិតគាត់ជើងក្រោមរបស់រដ្ឋាគាត់ជើងក្រោមរបស់រដ្ឋាញ៉ែត្រឹងមួយអរគុណពេជ្រសាក់ពើកម្លាំង Red Ann អរគុណ Champion អរគុណ1 2 3គាត់ជើងក្រោមអាយ៉ាគុំហោះរបស់កែងរបស់គុំបន្តដៃរបស់រដ្ឋាប្រខាន់ពូសិលាអីយ៉ូយបន្តដៃរបស់រដ្ឋាប្រខាន់ពូសិលារបស់គុំពិឈិតមិនចូលទេកាប់ចានមួយរាប់បាំងចប់ទឹកទី2រីកំឡុង Red On ទឹកទី3 Round 3 មកទឹកទី3ហើយអត្រីកំឡុង Red On លៀបរដ្ឋាមង្គលក្រហមខុំពិឈិតមង្គលខៀវខុំពិឈិតគៀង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 ជើងក្រោមជើងក្រោមរដ្ឋាជើងរបស់ខំពិឈិតរដ្ឋានេះគៀងគៀងរត់តែកណាប់ដៃទេព្រោះដៃរបស់គាត់ធ្ងន់ណាស់ចែកបាត់អីលុយសងកណាប់ដៃជើងរបស់រដ្ឋាជន្ទល់រាមាមួយអាមាញ់មែននេះចូលកណ្ដាលវៈត្រាមួយជើងប៉ឹងរបស់លៀបរដ្ឋាមិនចេះតែដៃទេជើងក៏ចេះដែររដ្ឋាមិនសូវជំនាញនៅដៃដៃរបស់គាត់ធ្ងន់ណាស់រដ្ឋានេះអាចែកកទេរបស់រដ្ឋាធ្វើឲ្យខំពិឈិតទួលម្នាក់ឯងនឹងស្រុកទាំងតែជើងក្រោមជើងរបស់ខំពិឈិតទៅស្រួលទេដៃរបស់ខំពិឈិតដៃរបស់ខំពិឈិត
តែកណ្ដាប់ដៃរបស់រដ្ឋាចូលនេះវត្តកន្ទុយរបស់ខុមពិឈិតអេយ៉ាកែងរបស់កែងរបស់ខុមពិឈិតតែកណ្ដាប់ដៃរបស់រដ្ឋាចុងលោកហោះរបស់ខុមពិឈិតបាទខុមពិឈិតប្រើក្បាច់សម្លាប់អលឡណាបាទជើងក្រោមរបស់រដ្ឋាដាច់ខ្លៃនេះខ្ចីអូយមួយជើងសង2ជើងបានមួយជើងមកវិញរបស់ខុមពិឈិតតែ2ជើងរបស់លៀបរដ្ឋាលៀបរដ្ឋាបាទខុមពិឈិតព្យាយាមបត់កែងអីអើយអាយ៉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 ារដ្ឋាមើលឃើញអីទេអាយ៉ាបន្តការប្រកួតបាទជើងរបស់ខុមពិឈិតខុមពិឈិតដៃរបស់រដ្ឋាខុមពិឈិតហក់ចូលដៃរបស់លីបរដ្ឋាចាំបាច់ឯងខុមពិឈិតកែងបត់បន្តទេកែងបត់តែកណ្ដាប់ដៃរបស់លីបរដ្ឋាកែងគោះអូចាប់ទឹកទី3ហាក់ធីរីកំឡុងរេតអនទឹកទី4 round 4បាទទឹកទី4 round 4លីប្រថាជាមួយនឹងខុំពីឈិតជាដាវចូលលៀបរដ្ឋាគាត់ជើងក្រោមមួយអូយគាត់ពីរជើងហើយខុមពិឈិតមួយដៃរបស់រដ្ឋាគាត់ជើងក្រោមអាខុមពិឈិតប្រើបច្ចេកទេសពោះជំទល់ខ្លួនឯងតែបាត់អាខុមពិឈិតជ្រោងចូលបោះប្រុងបោះកែងបណ្ដារដ្ឋាព្យាយាមបៃតងដើម្បីគាត់នឹងប្រើបច្ចេកទេសមាត់បាត់ទេជង្គង់របស់កម្ពុជាតែដៃរបស់រដ្ឋាជង្គង់របស់កម្ពុជា1-2ជង្គង់ហោះរបស់កម្ពុជាដាក់ដៃរបស់រដ្ឋាគាត់មួយជើងសងមួយដៃបបោសុបួយបច្ចេកទេសដៃឆ្វេងរបស់គេល្អណាស់ដល់មួយរកការឆ្វេងក៏បានខ្លាំងក៏បានដែររីស្ទើកំពួនតិចបន្តែមិនដាប់ដៃរបស់គេនឹងគឺមហាធួនហើយហត់ជុំក៏ហត់ជុំក៏ហត់អូយជុំក៏ហត់Zoom over, Denver!
្ថាធិប្បាយអត់ទាន់ល្អដូចគ្នារដ្ឋាដាចូលហើយគាត់ជើងក្រៅមួយទៀតហើយគាត់ដាប់ដៃជង្គង់របស់រដ្ឋាជង្គង់របស់កម្ពុជាទៅទៀតហើយអាយ៉ាអាចពេញគូសោវត្ត2ជង្គង់ហោះរបស់ខុមភីឈិត4 5 6 7 8បន្តការប្រកួតចាប់ទឹកទី4ហាក់ធីរីកំឡុងរេអនបាទនេះហើយរូបភាពយឺតៗមួយជង្គង់ស្ដាំបាទជង្គង់ហោះរបស់ Competition បានបញ្ចប់ការប្រកួតលីប្រថាក្នុងទឹកទី4បង្គោលខៀវកីឡាករ Competition ឆ្នាំកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមមានលម្អត្រូវលោកគ្រូប៉ែតបញ្ចុះនៅក្នុងទឹកទី5ហាក់ធីរីកំឡុង Red On